ព្រះគម្ពីរសុភាសិតជំពូកទី22នាមឈ្មោះល្អនោះគួររើសយកជាជាងទ្រព្យសម្បត្តិយ៉ាងណាហើយចិត្តដែលប្រកបដោយគុណនោះវិសេសជាងប្រាក់និងមាសផងពួកអ្នកមាននិងពួកអ្នកក្រតែងតែប្រទះគ្នាគឺព្រះយេហូវ៉ាដែលទ្រង់បង្កើតគេគ្រប់គ្នាមនុស្សដែលមានគំនិតឆ្លៀវឆ្លាតគេឃើញសេចក្តីអាក្រក់មកក៏ពួនខ្លួនទៅតែមនុស្សខ្លៅល្ងង់គេចេះតែដើរទៅហើយត្រូវមានទោសផលនៃសេចក្តីសុភាពនិងសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ានោះគឺជាទ្រព្យសម្បត្តិកិត្តិស័ព្ទនិងជីវិតនៅក្នុងផ្លូវរបស់មនុស្សវិជ្ជានោះមានសុទ្ធតែបន្លាហើយនឹងអន្តៈអ្នកដែលរក្សាប្រលឹងខ្លួននឹងជៀសឆ្ងាយពីនោះចេញចូលបង្ហាត់កូនក្មេងឲ្យប្រព្រឹត្តតាមផ្លូវដែលគេគួរប្រព្រឹត្តនោះវានឹងមិនលះបង់ពីផ្លូវនោះដរាបដល់ចាស់មនុស្សអ្នកមានគេគ្រប់គ្រងលើពួកអ្នកក្រហើយអ្នកណាដែលខ្ចីគេជាបាបំរើដល់អ្នកឲ្យខ្ចីនោះអ្នកណាដែលសាបព្រោះសេចក្តីទុច្ចរិតនោះនឹងច្រូតបានសេចក្តីទុកព្រួយហើយដំបងនៃសេចក្តីកំហឹងរបស់អ្នកនោះគឺសាបសូន្យទៅអ្នកណាដែលមើលគេដោយចិត្តល្អនោះនឹងបានពរត្បិតអ្នកនោះរមែងចែកអាហារខ្លួនដល់មនុស្សតលក្រចូលបណ្ដេញមនុស្សដែលចំអកមើងងាយនោះសេចក្តីទាស់តែងគ្នានឹងបាត់ទៅអើសេចក្តីឆ្លោះប្រកែកនិងសេចក្តីថ្មេះឌៀលនឹងស្ងប់ទៅឯអ្នកណាដែលស្រឡាញ់សេចក្តីបរិសុទ្ធខាងផ្លូវចិត្តហើយមានបបោមាត់ប្រកបដោយគុណក៏ល្អនោះស្ដេចនឹងបានជាមិត្តសម្លាញ់របស់អ្នកនោះព្រះនេតនៃព្រះយេហូវ៉ារក្សាទុកនៅដំរេះតែទ្រង់បំផ្លាញពាក្យសម្ដីរបស់មនុស្សបាត់វិញមនុស្សខ្ជិលច្រអូសគេថាមានសឹងមួយនៅខាងក្រៅហើយបើខ្ញុំចេញទៅនោះវានឹងសម្លាប់ខ្ញុំជានៅកណ្ដាលផ្លូវមាត់របស់ស្រីដតីជារណ្ដៅយ៉ាងជ្រៅអ្នកណាដែលជាទីស្អប់ខ្ពើមចំពោះព្រះយេហូវ៉ានឹងធ្លាក់ទៅក្នុងរណ្ដៅនោះសេចក្តីចំគួតរមែងនៅជាប់ក្នុងចិត្តរបស់កូនក្មេងប៉ុន្តែរំពាត់វាផ្ចាលនឹងបណ្ដេញសេចក្តីនោះឲ្យបាត់ចេញបានអ្នកដែលសង្កត់សង្កិនមនុស្សតលក្រដើម្បីនឹងចម្រើនទ្រព្យសម្បត្តិខ្លួនឡើងហើយអ្នកណាដែលជូនចំនួនដល់អ្នកមាននោះនឹងត្រឡប់ជាខ្វះខាតវិញចូលទៀងត្រជាស្ដាប់ពាក្យសម្ដីនៃមនុស្សដែលមានប្រាជ្ញាហើយផ្ចង់ចិត្តចំពោះតម្រេះរបស់អញចុះបើឯងរក្សាទុកសេចក្តីនោះនៅក្នុងខ្លួននោះសប្បាយហើយគឺបើសេចក្តីនោះស្ថិតនៅជាប់នឹងបបោមាត់ឯងអញបានសម្ដែងឲ្យឯងដឹងសេចក្តីនោះនៅថ្ងៃនេះហើយដើម្បីឲ្យឯងបានទុកចិត្តដល់ព្រះយេហូវ៉ាអញបានកំណត់ទុកសេចក្តីពិសេសសម្រាប់ឯងគឺជាសេចក្តីទូនមានហើយនឹងតម្រេះមិនមែនឬប្រយោជន៍ឲ្យឯងបានដឹងថាពាក្យដ៏ពិតទាំងប៉ុន្មានគួរទុកចិត្តជាប្រកបហើយដើម្បីឲ្យឯងបាននាំពាក្យដ៏ពិតនោះត្រឡប់ទៅជូនពួកអ្នកដែលចាត់ឲ្យមកកុំឲ្យកោងយករបស់នៃមនុស្សក្រដោយព្រោះតែគេក្រឡើយក៏កុំឲ្យសង្កត់សង្កិនមនុស្សវេទនានៅត្រង់ទ្វារក្រុងដែរបិទព្រះយេហូវ៉ាទ្រង់នឹងជួយកាន់ក្តីចំនួនអ្នកនោះហើយទ្រង់នឹងរឹបយកជីវិតនៃពួកអ្នកដែលរឹបយករបស់គេដែរកុំឲ្យចងជាមិត្តនឹងមនុស្សណាដែលអាសាខឹងឡើយក៏កុំឲ្យភពប្រសពនឹងមនុស្សមួម៉ៅដែរក្រែងឯងទម្លាប់តាមអំពើរបស់គេហើយគេត្រឡប់ជាអន្តៈដល់ប្រលឹងឯងកុំឲ្យឯងចូលក្នុងពួកអ្នកដែលចាប់ដៃគ្នាឬជាមួយនឹងមនុស្សដែលធានាបំណុលឲ្យគេឡើយបើឯងគ្មានអ្វីនឹងសងគេនោះចង់ឲ្យគេមកកន្ត្រាក់យកក្រេពីក្រោមឯងទៅឬអីកុំឲ្យបន្ថយគោលចរិតដែលពួកអាយកោឯងបោះទុកពីបុរាណឡើយឯងដែលឃើញមនុស្សណាស់ខ្នែងក្នុងការរកស៊ីរបស់ខ្លួនឬអ្នកនោះនឹងបានឈរនៅចំពោះស្ដេចមិនត្រូវឈរនៅចំពោះមនុស្សដែលឥតមន្តស័ក្តិឡើយចាប់ព្រះគម្ពីរសុភាសិតជំពូកទី22